Fan របស់ម៉ាក់បេឡាមួយមួយក៏មកមើលតែម៉ាក់បេឡា food fan ដែរហ្នឹងមកអត់ឲ្យចាញ់ចិត្តទេដាក់ជាក្រាញ់កូនក្មេងមួយនេះអូយអ្នកទាំងអស់គ្នាអើយធំខ្លាំងហ្មងណាជាក្រាញ់កូនក្មេងណាសំខាន់ណាស់អូនគាត់ទៅតែអាយុ3ខែទេតែគាត់មានសាច់ហើយគីឡូគាត់ហ្នឹង3ខែតែគីឡូគាត់7គីឡូកន្លះអញ្ចឹងធ្វើឲ្យកញ្ចក់របស់គាត់កប់ហើមឡើងក្រហមហ្មងគ្រាន់តែប៉ះក៏គាត់ឈឺដែរអ្នកទាំងអស់គ្នាហើយកប់ទៅជាក្រាញ់កប់កញ្ចក់អឺខ្ញុំកាន់គាត់រៀងច្បាច់ច្បាច់ដោយសារតើខ្ញុំខ្លាចគាត់រើទៅយើងបុកកត្រៃប្រយ័ត្នមែនតែនមករឿងកូនក្មេងណាគឺយើងអត់អាចចេះតែធ្វើធ្វើបានទេហើយកត្រៃគឺសិតតែទៅតែចេញពីអើយម៉ាស៊ីនសម្រាប់មេរោគហើយកត្រៃនេះគឺកត្រៃថ្មីយើងអត់ទាន់អើយបានបកប្រើទេសំបីតែដៃឆ្កឹះក៏ខ្ញុំប្រើអាថ្មីដែរហើយមើលអើយតិចក្រាញ់នៅលើជើងគាត់ទេឃើញទេទូចប៉ុណ្្នឹងឯងតែមានតិចក្រាញ់ណាអ្នកទាំងអស់គ្នាអញ្ចឹងម៉ាក់ម៉ាក់ដែលគាត់មានកូនក្មេងកប់តិចក្រាញ់អញ្ចឹងណាអ្នកទាំងអស់គ្នាកុំទុកឲ្យគាត់កប់ខ្លាំងនៅណងព្រោះដោយសារធំធំណាអ្នកទាំងអស់គ្នាអើយហើយគាត់ឈឺប៉ុណ្ណាទៅគាត់យំរហូតតែតែពេលបានកាត់ហើយគឺគាត់មានអារម្មណ៍ថាស្រឡះហ្មងហើយពេលកាត់ហ្នឹងស្រួលណាគាត់អត់រើហើយគាត់អត់យំទេហើយមើលទៅជាក្រាញ់ដកមកអ្នកទាំងអស់គ្នាអើយភ្លុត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 ដូចទៅជាក្រាញ់មនុស្សធំណាចាំមិនថាតែជាក្រាញ់ហ្នឹងអ្នកណាក៏អាចកើតបានដែរមិនថាក្មេងមិនថាចាស់មិនថាប្រុសថាស្រីទេគឺកើតបានគ្រប់មនុស្សគ្រប់គ្នាគ្រប់វ័យទាំងអស់បីតែកូនក្មេងអត់លើកលែងហ្មងអាចតែជីកក្រាញ់នេះសាហាវហ្មងណាហើយមើលតែជីកក្រាញ់របស់គាត់ចេញមកគឺក្មេងទេតែជាក្រាញ់ចេញមកតំណងណាអ្នកទាំងអស់គ្នាអើយដកចេញមកភ្លុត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 ហើយមើលជើងកន្លែងគាត់ហ្នឹងណាជើងកន្លែងដែលខ្ញុំបង្ហាញហ្នឹងណាគាត់មានខ្ទុះដែលកប់យូរអ្នកទាំងអស់គ្នាអញ្ចឹងទៅធ្វើឲ្យជើងរបស់គាត់ក្រហមហើយខ្ទុះហ្មងអញ្ចឹងខ្ញុំព្យាយាមយកអាកញ្ចក់ដែលកប់កប់នៅក្នុងហ្នឹងណានិយាយទៅគឺខ្ញុំប្រើដេកឆ្កឹះហ្នឹងគឺដៃស្រាលខ្លាំងមែនទែនគឺចេញមកមួយទៀតអត់អញ្ចឹងពីរដុំណាកន្លែងហ្នឹងណាចឹងពេលគាត់ដកចេញហើយគឺគាត់មានអារម្មណ៍ថាគាត់ធូរគាត់ធូរជើងមែនតែនហ្មងហើយរៀងអន់ក្រហមជាងមុនបើមុនវិញណាក្រហមសឹងតែប៉ះមិនបានតែពេលដកចេញទៅប៉ះគាត់បានណាដោយសារតែកញ្ចក់គាត់បុកបុកមួយសាច់ទៅតែពេលប៉ះគាត់ទៅគាត់រត់តែឈឺតែពេលយើងដកចេញអញ្ចឹងទៅយើងប៉ះគាត់គាត់លែងឈឺហើយគាត់ឈឺឈឺតែសាច់រៀងក្រហមក្រហមនឹងតិចទេអញ្ចឹងម៉ាក់ម៉ាក់ដែលគាត់មានកូនណាកុំឲ្យគីឡូគាត់ឡើងខ្លាំងពេកឡើងលើសពីអើយអាយុរបស់គាត់ណាព្រោះដោយសារតកូនគាត់អាយុទៅតែ3ខែទេអញ្ចឹងគីឡូគាត់ណាឡើងរហូតដល់7គីឡូកន្លះអញ្ចឹងគីឡូនេះអាចនិយាយបានថាវាលើសស្តង់ដារហើយអញ្ចឹងធ្វើឲ្យជើងរបស់គាត់គឺសិតតាសាច់ហ្មងនេះដកមកបានទៀតហើយអ្នកទាំងអស់គ្នាច្រើនណាស់ដកចេញមកគឺភ្លុតភ្លុតធំធំណាមិនទូទេណាឃើញទេហើយដកអត់មានសាច់ដូចជើងណាដូចអើយទៅជាក្រាមមនុស្សធំសិតសាច់សិតអីអញ្ចឹងនេះកញ្ចក់ហ្មងបុកហ្មងហើយមើលជើងគាត់គឺសិតតាសាច់ហ្មងអ្នកទាំងអស់គ្នាពេលដកចេញមកអ្នកទាំងអស់គ្នាអើយអត់ចាញ់ជើងមនុស្សចាស់ប្រហែលទេអញ្ចឹងម៉ាក់ម៉ាក់គួរតែប្រយ័ត្នបន្តិចកុំឲ្យកូនលើកគីឡូ។